សួស្តីបងប្អូនទាំងគ្នាថ្ងៃនេះផងដែរខ្ញុំបានថតវីដេអូចាស់ដែលខ្ញុំបានថតជាមួយដ្រូនហើយថ្ងៃនេះខ្ញុំបានធ្វើជាវីដេអូដើម្បីភ្ជាប់ជាមួយនឹងទិដ្ឋភាពចាស់ទាំងអស់នេះទាំងនេះសុទ្ធសឹងតែជាទិដ្ឋភាពដែលខ្ញុំបានថតនៅក្នុងប្រទេសកូរ៉េខាងត្បូងប្រហែលជា3ទៅ4ខែទិដ្ឋភាពទាំងនេះខ្ញុំបានដើរថតទីកន្លែងផ្សេងគ្នាដោយតទៅនេះខ្ញុំមានទិដ្ឋភាពនីមួយៗខ្ញុំនឹងចង់រៀបរាប់អំពីទិដ្ឋភាពនៅកន្លែងផ្សេងបាទនេះគឺជាកន្លែង spin បាទ spin ឆ្លងនៅក្នុងប្រទេសកូរ៉េខាងត្បូងសម្រាប់ប្រជាកសិករគេតពីផ្នែកមួយនៃស្ទឹងទៅផ្នែកមួយនៃស្ទឹងមួយទៀតបាទហើយនេះគឺជាបឹងដ៏ធំមួយហើយនេះជាទិដ្ឋភាពដែលស្ទឹងអំបញ្ញមិញដែលខ្ញុំបានថតឲ្យដ្រូននឹងវាវិលជុំវិញនៅទីនេះបាទហើយបន្តមកទៀតនេះគឺជាទិដ្ឋភាពនៅក្នុងប្រទេសកូរ៉េគេហៅថាស៊ីណេបើខ្មែរយើងគេហៅថាទីក្រុងតំបន់ទីប្រជុំជនសម្បូរប្រជាជនរស់នៅចំណែកទីនេះវិញគឺជាកន្លែងតំបន់អភិវឌ្ឍសេដ្ឋកិច្ចបើនៅស្រុកខ្មែរយើងអាចនិយាយបានថាជាតំបន់សេដ្ឋកិច្ចអភិវឌ្ឍពិសេសស្ទឹងអំបញ្ញមិញដែលខ្ញុំបានដើរកាត់ហើយនេះក៏វិលមករកហើយក្នុងនេះគឺជាតំបន់សេដ្ឋកិច្ចដូចគ្នាក៏ប៉ុន្តែខ្ញុំថតចុះថតឡើងសម្រាប់បងប្អូនដែលបានមើលហើយកុំភ្លេចជួយចែករំលែកបន្តកុំភ្លេចជួយ share និង like ផងបងប្អូនបាយបាយ